បាទសម្រាប់ញ៉ាំក្រុមជំរាបសួរម៉ែបងប្អូនបាទវិលត្រឡប់មកជួប admin ផ្សាយថ្មីម្ដងទៀតហើយជាមួយនឹងរយឆ្នោតយួនប្រចាំថ្ងៃដែលតម្រុយឆ្នោតយួនរបស់ admin ថ្ងៃនេះផងដែរគឺតាំងថ្ងៃទី25ខែ8ឆ្នាំ2025មួយបងប្អូនហ្នឹងហើយចឹងសូមទុកចំណាយដែរបងប្អូនសម្រាប់ថ្ងៃទី24ណាហ្នឹងហើយចឹងបងប្អូនណាខ្លះចូលកុំភ្លេចជួយ comment ប្រាប់ admin ម្នាក់ផងណាហ្នឹងហើយ OK អញ្ចឹងមុននឹងដល់តម្រុយថ្ងៃថ្មីបងប្អូនតោះយើងមកពិនិត្យមើលតម្រុយថ្ងៃចាស់យើងបន្តិចណាថាថ្ងៃទី24សម្រាប់ឆ្នោតយួនម៉ោង4និងម៉ោង6យើងបានចូលខ្លះចឹងណាហ្នឹងហើយតោះអញ្ចឹងសម្រាប់ម៉ោង4 admin ថ្ងៃនេះ admin ចូល admin គ្រូសំដែរមកតែចូលពេលតែ2លេខ9មានខ្សែគុតហើយនឹង24ហើយនឹងខ្សែគុតហ្នឹងហើយចឹងហើយ admin អូសខ្សែបងហើយនឹងត្រេង24មកចូលប៉ុណ្ណឹងបាទហើយ13លេខអត់មានទេបង3លេខអត់មានទេហើយសម្រាប់ម៉ោង4បងអឺម៉ោង6ជាស្រ័យម៉ោង6ម៉ោង6 admin ចូលក្នុងខ្សែដដែលហ្នឹងហើយអញ្ចឹងស្រាប់លេខ3លេខអត់មានទេអញ្ចឹងយើងមានតែក្នុងខ្សែដដែលទេបងប្អូនអញ្ចឹងហ្នឹងហើយអញ្ចឹងសង្ឃឹមថ្ងៃស្អែកម៉ោង6យើងចូលចាំហ្នឹងអញ្ចឹងណាហ្នឹងហើយ OK អញ្ចឹងមុនដល់តម្រុយថៃថ្មី admin សូមឲ្យបងប្អូនអរគ្នាជួយចុច subscribe លើ channel របស់ admin ម្នាក់មួយណាហ្នឹងហើយជួយ subscribe និងចុច like លើ channel របស់ admin ម្នាក់មួយផងដើម្បីដល់ពេល admin ផុសវីដេអូអញ្ចឹងបងប្អូនអាចទទួលបានវីដេអូឬក៏តម្រុយ admin លឿនលឿនច្បាស់ច្បាស់ប្រចាំថ្ងៃយើងផ្សងសំណាងអញ្ចឹងណាហ្នឹងហើយហើយកុំភ្លេចចុច join ក្រុម admin ផង admin នឹងដាក់គ្រប់ link ក្រុម admin នៅក្នុង comment នៃវីដេអូតម្រុយនឹងអញ្ចឹងកុំភ្លេចចុច join ម្នាក់មួយមកដើម្បីតាមដានតម្រុយ admin គ្រប់ម៉ោងអញ្ចឹងណាគ្រប់ម៉ោងចាប់ពីពេល10ពេលយប់ហ្នឹងហើយ OK អញ្ចឹងបើខាត់ពេលតើយើងចូលទៅកាន់តម្រុយរបស់យើងតែម្ដងទៅបងប្អូនអញ្ចឹងសម្រាប់តម្រុយរបស់ admin ថ្ងៃនេះផងដែរយើងអឺតែថ្ងៃ25បង25សម្រាប់ shot យូនម៉ោង4និងម៉ោង6អញ្ចឹងឲ្យសុំពីដងអញ្ចឹង admin តែងតែតម្រុយបងប្អូនយកសោធនាជាប្រចាំថ្ងៃអញ្ចឹងណាអញ្ចឹងសម្រាប់តម្រុយរបស់ admin គឺមានដូចសពម្ដងដែរគឺមានលេខអូពីរលេខលេខធំអញ្ចឹងសម្រាប់លេខដំបូងគេរបស់ admin គឺលេខអូលេខអូ admin ថ្ងៃនេះ admin ដាក់លេខខ្ទង់8បងខ្ទង់8ជាមួយនឹងលេខខ្ទង់0 0វ៉ាន់តាបងប្អូនហើយ0វ៉ាន់តាអញ្ចឹងបងប្អូនអាចពិចារណាយកទៅលេងបានតាមពីខ្ទង់នេះហើយសម្រាប់2លេខពីលេខមានដាក់លេខនេះដាក់លេខ13លេខ72និងលេខ0 01បងប្អូនថ្ងៃ01អញ្ចឹងអាចលេខបានហើយសម្រាប់ចុងក្រោយរបស់ admin គឺ3លេខនេះបងប្អូន admin ដាក់លេខ6ខ្សែកុដនិង864បងប្អូនថ្ងៃអាចពិចារណាលេខបានសម្រាប់ពីខ្ទង់នេះអញ្ចឹងសម្រាប់ពីរលេខនិងលេខធំបងប្អូនអាចគុណបន្ថែមបានណាគុណបញ្ច្រាស់បន្ថែមបានគុណដើម្បីភាគរយចូលកាន់តែច្រើនអញ្ចឹងណាតែបងប្អូនចង់គុណក៏បានដែរនឹងតាមបងប្អូននេះថាយើងគុណយើងមានភាគរយចូលច្រើនតែបើអត់ច្រើនដូចគ្នាដែរអញ្ចឹងបងប្អូនចង់គុណបងលេងតិចតួចទេណា100 200អីចឹងណាសប្បាយសប្បាយបើឆ្នោតយើងលេងរាល់ថ្ងៃទេយើងកុំចាក់លុបលុនយើងលេងតិចតួចតិចតួចសប្បាយសប្បាយ OK អញ្ចឹងសម្រាប់វីដេអូរបស់ admin ថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេចាំជួបគ្នាថ្ងៃស្អែកបន្តទៀត admin នឹងព្យាយាមតម្រូវច្បាស់ជូនបងប្អូនទៅសងណាណាអរគុណច្រើនជំរាបលាទាំងអស់គ្នាbye bye.